បាទសូមអនុញ្ញាតជំរាបសួរប្រិយមិត្តទស្សនិកជនទាំងអស់គ្នាដែលតែងតែចូលចិត្តនិងគាំទ្រនៅកីឡាបាល់ទាត់ក៏ដូចជាបងប្អូន fan club ដែលតែងតែតាមដាននៅរាល់វីដេអូរបស់ admin ដែល post ទៅមិនថាបណ្ដាញសង្គម Facebook ឬក៏បណ្ដាញសង្គម TikTok ផ្សេងៗទេណាឃើញបងប្អូនតែងតែចូលមក comment ចូលមក like ចូលមក share ចូលមក view ច្រើនៗតែ admin ក៏សូមអរគុណត្រង់នេះណាហើយសម្រាប់វីដេអូមួយនេះ admin ក៏មានតម្រុយបាល់2គូសម្រាប់រាត្រីថ្ងៃសៅរ៍នេះគឺរាត្រីបាល់ទាត់អឺរ៉ុបកំពូលមកណាមានទាំង Premier League មានទាំង Bundesliga ល្មងអីតែ admin នឹងចែកបងប្អូននៅក្នុងថ្ងៃនេះគឺ2គូណា2គូនៅ Premier League អត់ឬគូផ្សេងទេណាដែលគូទី1គឺ Nottingham Forest នឹងជួបជាមួយនឹងបិសាចក្រហមដែលកំពុងតែឡើងជើងគឺ Manchester United នៅវេលាម៉ោង 10 យប់នេះសម្រាប់គូទាំងពីរបើយើងមើលតាមលទ្ធផលនាពេលកន្លងមកនេះណាយើងនិយាយនៅក្នុងរដូវកាលនេះបច្ចុប្បន្ននេះគឺ Nottingham Forest មានការផ្លាស់ប្ដូរគ្រូបង្វឹករហូតដល់3រូបណា3រូបហើយតាំងពីបណ្ដេញលោក Nuno Espirito បាទតែងតាំងលោក Pelotoku ឥឡូវមកធ្លាក់លោក Sean Dyche ហើយមកជួបជាមួយនឹងក្រុមបិសាចក្រហមដែលកំពុងតែឡើងជើងខ្លាំង3ប្រកួតកន្លងមកឈ្នះសិតក្រុមខ្លាំងមានឈ្នះ Sunderland មានឈ្នះទាំង Liverpool ហើយក៏មានឈ្នះទាំង Brighton ហើយសម្រាប់ទម្រង់លេងប្រព័ន្ធ3-4-2-1របស់លោក Ruben Amorim ក៏ចាប់ផ្ដើមដំណើរការដែរអញ្ចឹង admin សម្លឹងឃើញថាគូនេះ Manchester United នឹងមានប្រៀបដោយសារតែការឈ្នះជាប់គ្នានឹងធ្វើឲ្យ Man U មានកម្លាំងចិត្តនៅក្នុងការបន្តយកជ័យជំនះនៅសប្តាហ៍ទី4នេះសូមអធិស្ឋាននៅប្រកួតទី4នេះជាបន្តទៀតដូច្នេះសម្រាប់គូនេះ admin ចង់រីកមិនឲ្យបងប្អូនគាំទ្រទៅលើក្រុមបិសាចក្រហមមិនធ្វើឲ្យបងប្អូនខកបំណងទេចំណែកគូទី2ដែល admin នឹងយកមកចែកជូនបងប្អូននៅក្នុងថ្ងៃនេះគឺជំនួបរវាងម្ចាស់ផ្ទះ AFC Burnley និងបើកកីឡាដ្ឋានស្វាគមន៍ក្រុមភ្ញៀវដែលកំពុងតែឈរលេខ1ក្នុងតារាង English Premier League គឺកំភ្លើងធំ Arsenal ដោយដែលបងប្អូនបានដឹងចឹងថាក្រុមទាំងពីរកម្រិតគុណភាពកីឡាករក៏ដូចជាកម្រិតលេខរៀងនៅក្នុងតារាង Premier League គឺខុសគ្នាដូចមេឃដំដីបច្ចុប្បន្ន Burnley សិតនៅលេខរៀងនោះជាគ្នាបាត់តារាង16 17ចំណែកឯក្រុមភ្លើងធំ Arsenal ពីមួយប្រកួតទៅមួយប្រកួតកាន់តែធ្វើបានល្អកាន់តែអស្ចារ្យកាន់តែបង្កើតហានិភ័យដល់គូប្រកួតពេលជួប Arsenal ម្ដងដោយការប្រកួតចុងក្រោយនៅក្នុងពានរង្វាន់ Carabao Cup admin គិតថា Arsenal នឹងមិនជាផ្ដោតសំខាន់ទៅលើពានមួយនេះទេតែចុងបំផុត Arsenal ធ្វើបានដោយបំបាក់ Brighton ដោយលទ្ធផល2-0ដូច្នេះហើយសម្រាប់ម្ចាស់ផ្ទះយប់នេះប្រកាសណាស់ជាមានបញ្ហាលំបាកខ្លាំងជួបក្រុមដែល set pick ខ្លាំងប្រព័ន្ធការលេងរឹងតម្រង់ខ្សែការពារក៏ល្អដូចជា Arsenal ទោះបីជាធ្វើជាម្ចាស់ផ្ទះក្នុងយប់នេះក៏ដោយក៏មិនប្រកាសថាអាចនឹងទប់ Arsenal ក្រោមគ្រាប់ដែរដូច្នេះសម្រាប់គូនេះមិនបាច់វិភាគអីទេតាមទម្រង់លេងបច្ចុប្បន្ន Arsenal មានប្រកាសមិនក្រោម2គ្រាប់ជាយប់នេះណាអញ្ចឹងសម្រាប់គូនេះ admin recommend ឲ្យបងប្អូន control ទៅលើក្រុមកំភ្លើងធំ Arsenal នេះក៏ដូចជាតម្រុយបាល់2គូនៅក្នុង Premier League admin នៅមានតម្រុយបាល់នៅក្នុង Bundesliga អាល្លឺម៉ង់នៅមាន La Liga Spain មាន Calcio Serie A អ៊ីតាលីទៀតអញ្ចឹងបើបងប្អូនដែលចង់បានតម្រុយបាល់ក៏ដូចជាតង់តាមបានព័ត៌មានកីឡាបាល់ទាត់ផ្សេងៗទៀតបងប្អូនអាចធ្វើការ join group AKFC Sport Tip link នៅក្នុង profile ជាមួយ admin ទាំងអស់គ្នាណាហើយសម្រាប់វីដេអូនេះក៏មានត្រឹមតែប៉ុណ្ណេះដែរជាចុងក្រោយសូមកុំភ្លេចចុច like share follow admin ម្នាក់មួយផងដើម្បីជាកម្លាំងចិត្ត admin ជួបគ្នានៅវីដេអូក្រោយបាយ